OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយចង់ចែករំលែកទាក់ទងជាមួយនឹងការ convert ឯកសារដែលជា PDF ទៅជា JPG។ OK អញ្ចឹងមានន័យថាយើងអាច convert វាឯកសាររបស់យើងដែលជា PDF ទៅជាប្រភេទឯកសារបែបជារូបយើងអាចចុចមើលបានលក្ខណៈជារូប។ OK អញ្ចឹងដើម្បីយើងអាចទៅ convert វាបានយើងត្រូវមានឯកសារជា PDF សិនអញ្ចឹងខ្ញុំឧទាហរណ៍មួយដូចជាឥឡូវនេះខ្ញុំមានបញ្ជីឈ្មោះសិស្សអញ្ចឹងណាថ្នាក់មួយអញ្ចឹងណាអញ្ចឹងអានេះជា file Excel ទេមិនមែនជា PDF ទេអញ្ចឹងឥឡូវខ្ញុំចុចកន្លែង file នេះហើយខ្ញុំយកពាក្យថា save as ហើយខ្ញុំចុច browse នេះដើម្បីទៅរកកន្លែងដាក់ហើយអញ្ចឹងខ្ញុំមើលកន្លែងដាក់សិន។ OK ឥឡូវខ្ញុំចង់ដាក់ហ្នឹងចាស់ហើយខ្ញុំដាក់ឈ្មោះនៃឯកសារហ្នឹងអញ្ចឹងខ្ញុំដាក់លេខ44ព្រោះថាថ្នាក់ហ្នឹងលេខរៀង44អញ្ចឹងអញ្ចឹងខ្ញុំដាក់លេខ44ហើយចុចកន្លែងនេះមកនេះចុចកន្លែងនេះដើម្បី save as វាអញ្ចឹងខ្ញុំចុចយក PDF ដើម្បីឲ្យ file ហ្នឹងវា convert ទៅជា PDF។ OK អញ្ចឹងយើងចុច save។ OK ចុច save ណា។ OK បន្ទាប់យើងចុច save as ហើយយើងទៅមើលមកឯកសាររបស់យើងហ្នឹង។ OK បន្ទាប់មកយើងចូលទៅមើលមកថាឯកសាររបស់យើងក្លាយជា PDF នៅយើងចូលលេខ file មកយើងទៅមើលមកឯកសារដែលខ្ញុំទុកមិញហ្នឹងទុកនៅណាចូល drive D ហើយខ្ញុំទុកកន្លែងណាទេខ្ញុំទុកនៅក្នុង folder នេះនេះអឺនេះគឺជាឯកសាររបស់យើងឥឡូវយើងចុចបើកមើលទៅថាវាក្លាយជា PDF នៅ។ OK ឥឡូវនេះវាក្លាយជាឯកសារ PDF ណាប៉ុន្តែមិនមែនជា JPG ទេអញ្ចឹងដើម្បីយើងអាច convert វាបានអញ្ចឹងយើងថយមកក្រៅសិនមកអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកាន់ Google Chrome មកនេះអ្នកទាំងអស់គ្នាចុចបើកមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាវាយវាថា PDF to JPG online converter ចុចលើវាមកបន្តមកទៀតអ្នកទាំងអស់គ្នាអាច ជ្រើសរើសមួយណាក៏បានដែរឲ្យតែអ្នកទាំងអស់គ្នាអាចប្រើបានណាតែសម្រាប់ខ្ញុំខ្ញុំយកនេះ website នេះខ្ញុំប្រើ website នេះហើយហើយចុចលើវាមក។ OK បន្ទាប់មកទៀតវាចេញរូបរាងបែបនេះផ្ទាំងបែបនេះអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែងនេះចុចកន្លែងនេះដើម្បីទៅរក file PDF របស់យើងណាអញ្ចឹងខ្ញុំចុចលើវាមកហើយបន្តមកទៀតនេះfile របស់យើងដែលយើង save as ជា PDF ហ្នឹងចុចលើវាមកបន្តមកទៀតយើងចុច open មក។ OK ឥឡូវវាចូលនេះនេះឈ្មោះឯកសារហ្នឹង file ហ្នឹងណាហើយនេះកតុយ PDF ហ្នឹងជាប្រភេទtype របស់វាជាប្រភេទឯកសារហ្នឹងណាបន្តមកទៀតយើងចុចកន្លែង convert to JPG។ OK ទៅណា។ OK វាកំពុងតែទៅហើយ។ OK ឥឡូវវានឹងចេញផ្ទាំងបែបនេះបន្តមកទៀតវានឹងឲ្យជំរើសរបស់យើងវាឲ្យជំរើសយើងណាយើងចង់ download ជាមួយពីរក៏បានដែរប៉ុន្តែនេះខ្ញុំចង់ download ទាំងអស់ទៅចុចអានេះមក។ OK ចុចលៀមក។ OK ឥឡូវវា download ឲ្យយើងហើយចាំវាតិចសិនទៅនេះ។ OK ឥឡូវវា download ឲ្យយើងបានហើយអញ្ចឹងយើងចូលមកកាន់ file របស់យើងមកហើយយើងចូលឡើង download នេះនេះវានឹង download ឲ្យយើងនេះអញ្ចឹងយើងចុច mouse ស្ដាំលើវាហើយយើងយក extract file មក។ OK ហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុចពាក្យថា OK។ OK ចាំវាបន្តិច។ OK នេះវានឹងពលាឲ្យយើងណាអញ្ចឹងយើងចុចបើកមើលមកនេះឃើញទេអ្នកទាំងអស់គ្នាឃើញថាវាជារូបភាពទេខ្លាចជារូបភាពហើយអញ្ចឹងនេះអ្នកទាំងអស់គ្នាចុចបើកមកនេះវាខ្លាចជារូបភាពហើយនេះជារូបភាពអញ្ចឹងអ្នកទាំងអស់គ្នាអាចយករូបហ្នឹងផ្ញើទៅឲ្យកូនសិស្សមើលអីស្រួល ជាងឯកសារ PDF អញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំចូល Telegram ហើយបន្តមកទៀតខ្ញុំចូលថ្នាក់1អញ្ចឹងថ្នាក់44នេះហើយបន្តមកទៀតខ្ញុំចង់ផ្ញើរូបហ្នឹងទៅឲ្យសិស្សមើលអញ្ចឹងណាថានេះគឺជាបញ្ជីឈ្មោះនៃថ្នាក់ហ្នឹងអញ្ចឹងណាអញ្ចឹងឥឡូវនេះខ្ញុំចុចកន្លែង download នេះហើយខ្ញុំចូលទៅរកនេះចុចលើវាមកហើយយើងចុច select លើវាមកណានេះពីររូបនេះទេអ្នកទាំងអស់គ្នាចុច select លើវាហើយអ្នកទាំងអស់គ្នាចុច open មកហើយអ្នកទាំងអស់គ្នាចុច save ទៅហើយចុច send ទៅ។ OK អញ្ចឹងវានឹងចូលទៅអញ្ចឹងសិស្សនៅក្នុងថ្នាក់ហ្នឹងគាត់អាចមើលឃើញឈ្មោះរបស់គាត់បានណានេះអញ្ចឹងគឺងាយស្រួលជាងមុន។ OK អញ្ចឹងតើទៅជាមួយនឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេ។